ៅថ្ងៃប្រហ័សសប្តាហ៍នេះអាជ្ញាធរថៃបានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺ Covid-19 ចំនួន150ករណីថែមទៀតខណៈអួយជាបណ្ឌិតថៃម្នាក់បានបាត់បង់ជីវិតក្រោយឆ្លងជំងឺនេះនេះបើតាមការចេញផ្សាយដោយសារព្រមានបង្កកផុសនៅថ្ងៃប្រហ័សទី18ខែកុម្ភៈឆ្នាំ2021ក្នុងចំណោមករណីឆ្លងថ្មីៗខាងលើដែលត្រូវបានរាយការណ៍មាន142ករណីជាករណីឆ្លងនៅក្នុងស្រុកផ្ទាល់និង8ករណីជាករណីឆ្លងដែលនាំចូលមកពីក្រៅប្រទេសករណីឆ្លងភាគច្រើនត្រូវបានរកឃើញនៅក្នុងខេត្តសមុទ្រសាខនដែលមាន88ករណីហើយបន្តមកគឺនៅខេត្តផាធំធានីដែលមាន55ករណីចំណែករាជធានីបាងកកក៏ត្រូវបានរកឃើញប៉ុន្មានករណីផងដែរគូបញ្ជាក់ថាមកទល់នឹងពេលនេះថៃបានរកឃើញករណីឆ្លងសរុបនៃជំងឺ Covid-19 ចំនួន 25,111 ករណីក្នុងនោះអ្នកជាសះស្បើយឡើងវិញមានចំនួន 23,946 អ្នកនិង 1,083 អ្នកទៀតកំពុងបន្តទទួលបានការព្យាបាលចំណែកចំនួនអ្នកស្លាប់វិញបានកើនឡើងដល់83អ្នកក្រោយពីវិជ្ជបណ្ឌិតថៃម្នាក់ដែលបានឆ្លងជំងឺនេះទើបតែបានបាត់បង់ជីវិតនៅថ្ងៃប្រហ័សសប្តាហ៍នេះហើយវាជាករណីដំបូងដែល Covid-19 បានឆក់យកជីវិតគ្រូពេទ្យនៅក្នុងប្រទេសថៃ